ដោតែជើងជើងទៅបានហើយណា ជាមានកុំឲ្យបែកពូទៅណា លោដៃយើងបានហើយ កុំឲ្យឡើងចិត្តបន្តទៅណាលើអញ្ចឹងណា។ បាទ ចឹងសូមមុននឹងពូជា គឺយើងអង្គុយចោះ បាទ គឺអង្គុយចោះ ឲ្យយើងអង្គុយការតាំងចិត្ត ការប្រាថ្នាស៊ូហ្នឹង ការប្រាថ្នាស៊ូ គឺអាស្រ័យទៅលើយើងគ្រប់គ្នា ប្រាថ្នាអី ចង់បានអីណា ដោយការគុណនៃការបូជា គុណនៃការដង្ហែតិសិតជុំវិញព្រះចលាមនីចេតិយ ដែលយើងខំកសាងទាំងអស់គ្នានេះ ខ្ញុំសូមបានបុណ្យកុសលគ្រប់គ្រប់គ្នាណា។ សូមបរិសាទមុននឹងបូជា ចឹងយើងអង្គុយចង់ហោចចោះ ហើយយើងប្រាថ្នាលើកដៃជួបសួរខ្លួនឯងមួយ ចាំយើងយកទៅដោតបូជា ដើម្បីបានបុណ្យកុសលច្រើន។ ខ្ញុំសូមអនុមោទនាការដង្ហែនៅប្រការប្រាក់ជុំវិញព្រះចលាមនីចេតិយ សូមអនុមោទនា។